tam ca chop sai nơi lời kỳ hạ tầm bò rồi bọc ra xuống cả sẽ cam rồi khắp bà mạnh nâng này sát là bán bằng hai pi đâm lại bọt đống và là tập hòa cả sẽ cam và chăm ngay bán để đăng thả kết chấp bị khai mẹ cả ra đọc hai mịt thuần ách năm bị bọn một phẩy bày ní mà tê sắc miên đâm lại bài bà rô chân lọc bị bốn bọn riêl tơ bà bốn bọn riêl nơi khăn nông mùi kg ដំណាំម្ទេសមានច្រើនប្រភេទតែនៅប្រទេសកម្ពុជាគេនិយមដាំប្រភេទម្ទេសដៃនាងម្ទេសអាចសាត់ម្ទេសផ្លោកម្ទេសហាវ៉ៃដែលឡែកម្ទេសផ្សេងៗទៀតដែលឃើញលក់នៅតាមទីផ្សារជាប្រភេទម្ទេសនាំចូលមកដាំដុះដែលពុំទាន់មានការសិក្សាពីបច្ចេកទេសដាំដុះសមស្របនៅឡើយនោះទេត្បិតនៅប្រទេសយើងម្ទេសហិលមិនមែនជាបន្លែចម្បងនៅក្នុងមុខម្ហូបទេតើទួយកធម្មពលជាមួយភេសជ្ជៈបើកម្លាំងគ្រុឌនិងគ្រុឌអាយគេច្រើនប្រើវាសម្រាប់បន្ថែមសម្រស់ឲ្យម្ហូបអាហារឬបន្ថែមរសជាតិហឹរតាមការចូលចិត្តដែលឡែកម្ទេសដែលមានរសជាតិហឹរតិចដូចជាម្ទេសហាវ៉ៃនិងម្ទេសផ្លោកត្រូវបានចម្អិនជាអាហារគោលដូចជាឆាស្លឬញាំជាមួយនឹងបន្លែផ្សេងៗក្រៅពីការបរិភោគស្រស់នឹងចំអិនគេក៏អាចកែច្នៃជាម្ទេសជ្រក់និងម្ទេសក្រៀមផងដែរសម្រាប់ម្ទេសផ្លោកគេអាចកែច្នៃជាម្ទេសឆ្អើរសម្រាប់ប្រាប់ប្រាស់នៅក្នុងសម្លការីនិងម្ហូបផ្សេងទៀតចំណែកម្ទេសហឹរក្រៀមគេច្រើនកិនទុកបន្ថែមរសជាតិហឹរឲ្យអាហារម្ទេសត្រូវបានដាំដុះស្ទើរគ្រប់ទីកន្លែងដោយសារតម្រូវការប្រាប់ប្រាស់វាជាចាំបាច់នៅក្នុងការចំអិនមុខម្ហូបឬតាមចំណង់ចំណូលចិត្តអ្នកប្រាប់ប្រាស់វាម្ទេសមិនរើសដីដាំនោះទេប៉ុន្តែដីដែលល្អសម្រាប់ម្ទេសគឺជាដីមានជីជាតិល្អបែបប្រភពទឹកឬជាដីល្បាប់ល្បាយខ្សាច់ធូរសម្បូរទៅដោយជាតិមកមកនិងសារធាតុចិញ្ចឹមខ្ពស់វាត្រូវការទឹកជាមធ្យមនៅក្នុងកម្រិតសំណើមដីពី65ទៅ 70% គួរបញ្ជាក់ដែរថាម្ទេសជាបន្លែដែលសម្បូរវីតាមីនដូចជា A B C E និងសារធាតុរ៉ែដែលមានមុខងារជួយដល់សារពាង្គកាយមនុស្សដូចជាជួយបន្សាបជាតិពុលបំបត្តិការឈឺចាប់ជាថ្នាំអង់ទីប្យូទិកធម្មជាតិជួយរំញោចជួយភ្ញោចខួរក្បាលនៅក្នុងការបញ្ចេញអុកម៉ូននិងជួយកាត់បន្ថយមហារីកពោះវៀនធំនិងជួយបញ្ចុះជាតិកូឡេស្តេរ៉ុលនៅក្នុងឈាមដែលអាចកាត់បន្ថយជំងឺគាំងបេះដូងប៉ុន្តែមិនត្រូវពិសាលើកកម្រិតនោះទេ